ថ្ងៃនេះយើងសិក្សាភាពមាន derivative អនុគមមួយមាន derivative លុះត្រាតែគេអាចគណនា derivative វាបានឥឡូវគេមានអនុគមមួយ f x គេសួរថាសំណួរសួរថាតើអនុគមនេះមាន derivative ត្រង់ x0 ឬទេជួនកាលវាអត់មានដែរបើវាមានលុះត្រាតែគេអាចគណនា derivative បានត្រង់ x0 គេអាចគណនា derivative បានបើអាចគណនា derivative បានទើបគេថាវាមានភាព derivative ត្រង់ x0 អញ្ចឹងនិយមន័យគេថាយគេថា fx មាន derivative ត្រង់ x0 កាលណាកាលណាអីកាលណានេះផលធៀបនេះហៅ derivative ហើយផលធៀបនឹង derivative ហើយកាលណាផលធៀបនេះ limit វាកាលណាហាខិតរ0សូន្យនឹងសូន្យបូកកន្លែងនេះសូន្យបូកកន្លែងនេះបានទេតាសូន្យដែរនិយាយដឹងថាសូន្យហ្នឹងមើលសូន្យណាធម្មតាសូន្យពាក្យថាសូន្យនេះវាអាចសូន្យលើបន្តិចណែនេះครับកន្លែងនេះហៅសូន្យបូកកន្លែងសូន្យសូន្យនេះសូន្យលើធំជាងសូន្យបន្តិចសូន្យដកសម្គាល់ថាទូជាងសូន្យបន្តិចកន្លែងនេះហៅសូន្យសូត្រដកសូត្រដកមានន័យថាវាទូជាងសូត្របន្តិចសូត្របូកមានន័យថាវាធំជាងសូត្របន្តិចឃើញទេអញ្ចឹងសូត្របូកមានន័យថាហាស់ធំជាងសូត្រមានន័យថាហាស់ធំជាងសូត្រកាលណាសូត្រដកមានន័យថាហាស់ទូជាងសូត្រន័យជាក់ fx មានលីមាន derivative កាលណា limit ហ្នឹង limit អានេះ limit អាហ្នឹងស្មើ limit នេះ limit ហាខិតរោសូន្យបូកស្មើនឹង limit ហាខិតរោសូន្យដកមានន័យថា fx មាន derivative ត្រង់ x0 កាលណា limit នេះ limit អាផលធៀបនេះកាលណាហាធំជាង0ស្មើនឹង limit នេះកាលណាហាទូជាង0កណាលីមីតវាស្មើគ្នាគេថាវាមាន derivative បើវាមិនស្មើគ្នាទេគេថាវាអត់មាន derivative ទេហេតុអីបើគេថាអញ្ចឹងឧទាហរណ៍ជិះមានអនុគមនេះគេសួរថាតើមាន derivative ត្រង់ x0 ស្មើនឹង1ឬទេស្មើនឹង1ឬទេគេសួរអញ្ចឹងសួរអញ្ចឹងដើម្បីគណនាដើម្បីបង្ហាញថាវាមាន derivative តើយើងគណនា derivative ដើម្បីគណនា derivative យើងត្រូវគណនាផលធៀបនេះផលធៀបនេះឥឡូវផលធៀបនេះផលធៀបនេះគឺនេះគេសួរថា x0 ស្មើនឹង1ហ្នឹងណា x0 ស្មើនឹង1នេះ x0 x0 បូក5នេះ x0 បូក5នេះ fx0 fx0 បូក5 fx0 កាលណា x0 ស្មើនឹង1ពេលនេះយើងជំនួស1ចូលទៅអញ្ចឹងចង់គណនា derivative យើងរកឲ្យ delta f នេះអា delta f delta f delta f មកវិញ f 2 dot f 1វាស្មើនេះណាយើងគណនា limit នេះអញ្ចឹងយើងជំនួសអា1លើ5ចូលជំនួសចូលនេះចូលនេះជាងយើងឃើញអីយើងឃើញនេះតម្លៃដាច់ខាននេះគឺប៉ុណ្ណេះដល់យើងពលាតអីហ្នឹងទៅយើងឃើញពលាតទៅគឺប៉ុណ្ណឹងពលាតទៅគឺនេះផលធៀបនេះវាគឺប៉ុណ្ណេះគឺប៉ុណ្ណេះហើយសួររហ័សយើងយកចេញបាននេះសួរយើងយកហ័សចេញទៀតយកហ័សចេញយកហ័សចេញអញ្ចឹងយកហ័សចេញយើងសម្រួលបានទេយើងសួរសម្រួលបានទេដើម្បីចង់ដឹងសម្រួលបានយើងដឹងថាកាលណាហ័សខិតរោសូត្រ
សោតបូកមានន័យថាហាសធំជាងសោតណែហាសធំជាងសោតក៏ថាហាសធំជាងសោតតម្លៃដាច់ខាតធំជាងសោតជាងគេអាចលុបវាចោលបានគេថាដាច់តម្លៃដាច់ខាតហាសស្មើនឹងហាសពីព្រោះថាហាសធំជាងសោតអញ្ចឹងអត់អញ្ចឹងគេអាចលុបតម្លៃដាច់ខាតបានអញ្ចឹងគេមិនសង្គោះហាសចោលនៅសល់លីមីតនេះលីមីតស្មើនឹងស្មើអីស្មើលីមីតអាហ្នឹងហាសខាត់រោសោតអញ្ចឹងលីមីតស្មើបាន2ស្មើនឹង2អញ្ចឹងឥឡូវគៀគារណីគារណីលីមីតកាណាហាខតរោសោតបូកមេរហៈធំជាងសោតតិចគឺលីមីតស្មើ2ចង់ដឹងវាមាន derivative តោះគារណីនេះបើគារណីនេះឃើញ2ទៀតអានោះវាមាន derivative ឥឡូវគារណីនេះម្ដងកាណាហាខតរោសោតដកមានរហៈទូជាងសោតបើហាទូជាងសោតហាអវិជ្ជមានហាអវិជ្ជមាននេះតម្លៃតែខាតស្មើនឹងដកហាមកដកហាស់អញ្ចឹងយើងសម្រួលទៅយើងជំនួសចូលហាស់ទៅវាសល់ចាវាសល់ឃើញទេហាស់នេះសញ្ញាដកសម្រួលអស់ទៅនៅសល់ដកអញ្ចឹងហាស់ខិតរោសូនវាដក2អញ្ចឹងយើងឃើញថាលីមីតយើងឃើញថាម៉េចលីមីតផលធៀបនេះលីមីតផលធៀបនេះកាលណាហាស់ធំជាងសូនបន្តិចវាស្មើនឹងដកវាស្មើនឹង2វិជ្ជមានចំណាយលីមីតនេះកាលណាទូជាងសូនបន្តិចលីមីតវាទៅយើងឃើញឯងបានដក2តម្លៃ2នឹងអត់ស្មើគ្នាទេតម្លៃ2នឹងអត់ស្មើគ្នាទេអញ្ចឹងយើងចង់រោ derivative ដើម្បីរោ derivative គៀរនីលីមីតផលធៀបនេះដល់យើងគៀរនីទៅឃើញតម្លៃមាន2តម្លៃមាន2មិនដឹងយកមួយណាទេកាលណាតម្លៃមាន2អត់ដឹងយកមួយណាទេគេថាវាអត់មាន derivative គៀរនីមិនបានគារនីលីមីតអាគារនី derivative បានលូត្រតម្លៃវាមានតែមួយទេឥឡូវមានរហូតដល់2អត់ដឹងយកមួយណាអត់ដឹងយកមួយណាអញ្ចឹងគេថាអត់មានទេអត់មាន derivative ទេអញ្ចឹងគេថាត្រង់ x 0ស្មើនឹង1លីមីត2ហ្នឹងអត់ស្មើគ្នាណាយើងមើលមកលីមីតតាមនិយមនេះលីមីត2ហ្នឹងអត់ស្មើគ្នាបើអត់ស្មើគ្នាគេថាអនុគមនេះគ្មាន derivative ទេអនុគមមាន derivative ត្រង់ណាត្រង់ x0 ស្មើនឹង1ត្រង់នឹងអត់មាន derivative ទេអានេះបើនិយាយពីអនុគម1គ្មាន derivative តោះតា limit នោះតា limit ខាងនេះ limit x ហាសខិតរោសោតបូកខុសពីហាសខិតរោសោតដកកាលណាវាអត់ស្មើគ្នាវាអត់មាន limit ទេអានេះនិយាយវិន័យក្នុងការគណនាឥឡូវយើងមើល graphic graphic យ៉ាងម៉េច graphic យើងមើលនេះត្រង់នេះនេះ x ស្មើនឹង1នេះត្រង់ x ស្មើនឹង1 x ស្មើនឹង1ត្រង់នឹងយើងគូសនេះខ្ញុំគូសទី1កាលណា x ខិតអាហាខិតរសោបូកនេះតើណាយើងមានបន្ទាត់ប៉ះ2នេះបន្ទាត់ប៉ះបន្ទាត់ប៉ះបន្ទាត់ប៉ះខ្សែកោនេះបន្ទាត់ប៉ះនេះ1 1បូកដល់អានេះដកវិញនេះបន្ទាត់ប៉ះមួយទៀតប៉ះសាយកោនយើងឃើញគេមានបន្ទាត់ប៉ះ2បន្ទាត់ប៉ះនេះ2នេះជាមេគុណនៃបន្ទាត់ប៉ះ2នេះជាមេគុណនៃបន្ទាត់ប៉ះ2វិជ្ជមានណែបន្ទាត់ប៉ះនេះទៅមេគុណមេគុណប្រាប់ទៅបន្ទាត់ប៉ះនេះដក2នេះកាលណាហាទូជាងសោតនេះវាដក2នេះឃើញទេមេគុណបន្ទាត់ប៉ះអាវិជ្ជមានទៅចុះអញ្ចឹងយើងមានបន្ទាត់ប៉ះ2ត្រង់កន្លែង
x ស្មើនឹង1ធ្វើឲ្យយើងមានបន្ទាត់ប៉ះ2កាលណាមានបន្ទាត់ប៉ះ2គេថាអនុគមនេះមាន derivative ទេអញ្ចឹងចង់ដឹងអនុគមមួយមាន derivative ឬមាន derivative មាន2ចំណុចទី1កាលណាយើងគិតអានេះ limit នេះ limit នេះ limit ហាកាត់រោសោបោកខុសពីហាកាត់រោសោដកកាលណា2ផ្ទុយគ្នាវាអត់មាន limit វាអត់មាន derivative ទេហើយបើយើងមើលតាម graphic វិញកាលណាមានបន្ទាត់ប៉ះត្រង់កន្លែងហ្នឹងមានបន្ទាត់ប៉ះនោះ12បានន័យថាវាគ្មាន derivative ទេឥឡូវមើលអនុគមនេះគេសួរថាតើមាន derivative ត្រង់ x0 ស្មើនឹង1ទេអញ្ចឹងចង់ដឹងមាន derivative ឬអត់គឺយើងគិតអានេះ limit ទៀតហើយគិតអានេះ limit នេះគិតអានេះផលធៀបនេះផលធៀបនេះជំនួសចូលទៅអានេះមួយយកហាស់ជំនួសចូលទៅមានជំនួសទៅទៅអញ្ចឹងគេសម្ពុះហាស់ចោលទៀតសម្ពុះហាស់ចោលគេទៅអញ្ចឹងហាស់ចោលទៅអញ្ចឹងហើយឥឡូវយើងចង់រូលីមីតនេះយើងចង់រូលីមីតនេះមិនក៏ថានេះ F1 នេះកាលណាយើងចង់ F1 ចូលទៅ0អញ្ចឹងនេះ0 0ទៅអញ្ចឹងបាត់ F1 បូក10បូក5ដល់ F1 វាស្មើនេះបើវា F1 ស្មើនឹង0យើងបានប៉ុណ្្នឹងហើយយើងរូលីមីតដែរកាលណាហាស់ខិតតរោ0បូកមានន័យថាមិនមានន័យថាហាស់ធំជាង0បើហាស់ធំជាង0តម្លៃដាច់ខាតនេះបាទនឹងហាស់យើងសម្ពួរចោលបានសម្ពួរទៅលីមីតនេះស្មើនឹងអីព្រោះយើងជំនួសសម្ពួរយើងសម្ពួរចោលហើយយើងសម្ពួរចោលនេះសម្ពួរចោលទៅវាគឺអីនេះហាស់ចោលនៅសល់ហ្នឹងដោយសារហាស់នេះវាហាស់ខិតរោសោបោកវាវិជ្ជមានអញ្ចឹងយើងសេទៅវាទៅជាបោកនេះអញ្ចឹងបានមករកនេះហាស់ខិតរោ0 0នៅសល់អី2លើ1ស្មើនឹង2អញ្ចឹងលីមីតអានេះលីមីតកាណាអីកាណាហាស់ខិតរោ0បោកលីមីតវាស្មើនឹង2ឥឡូវចង់ដឹងថាមាន derivative ឬអត់យើងរកហាស់ខិតរោ0ដកម្ដងកាលណាហាស់ខិតរោ0ដកហាស់ទូកជាង0អញ្ចឹងតម្លៃដែលខាតវាស្មើដកហាស់ស្មើដកហាស់អញ្ចឹងយើងសម្រួលទៅlimit នេះស្មើនឹងអីស្មើនឹងនេះដដែលហាស់នេះតម្លៃដែលខាតនេះវាទៅជាដកហាស់អញ្ចឹងយើងសម្រួលហាស់ចោលមកហាស់ចោលហាស់ហាស់ស្មើនឹង2ហាស់ពេលហាស់ខិតរោ0វាស្មើនឹង2អញ្ចឹងត្រង់កន្លែងហ្នឹងត្រង់កហាស់ពេលដែលហាស់ខិតរោ0អីពេលហាស់ខិតរោ0ពេលដែលហាស់ខិតរោ0សូដកមានន័យថា limit វានេះ limit ស្មើនឹង2អញ្ចឹងយើងឃើញថា limit ហាស់ខិតរោ0បូកស្មើ limit ហាស់ខិតរោ0ដកកាលណាវាស្មើគ្នាគេថា fx មាន derivative ត្រង់ x0 ស្មើនឹង1អានេះបើយើងរកតាម limit បើ limit វាស្មើគ្នាវាមាន derivative ចុះយើងមើល graphic វិញខ្សែកោងនៅត្រង់1ខ្ញុំមើលខ្សែកោងតើមានបន្ទាត់ប៉ះ2អត់ត្រង់1នេះត្រង់កន្លែងនេះយើងមើលយើងគូសបើយើងគូសបន្ទាត់ប៉ះយើងឃើញថានេះបន្ទាត់ប៉ះនេះអានេះប៉ះខាងនេះ
អានេះប៉ះអានេះចឹងបន្តប៉ះគេតែមួយទេត្រង់ x ត្រង់ឲ្យត្រង់ x 0ស្មើនឹង1ខ្សែកោណមានបន្តប៉ះតែមួយមានមេគុណប្រាប់ទិសតែមួយនេះគឺត្រង់ x 0ស្មើនឹង1 derivative ទោះ x ខិតទៅរកសូត្របូកក្តី x ខិតទៅរកសូត្រដកក្តីវាមានតម្លៃ2មានតែតម្លៃ1ទេតម្លៃ1នឹងហើយដែលគេសម្គាល់គេតំណាងឲ្យអត្រាកំណើនេះអត្រាកំណើនេះអញ្ចឹងគេថាអនុគមមាន derivative ត្រង់ x0 ស្មើនឹង1